Wow. Yo. Kelang. ទៀតទឹកក្រៅឬអូឲ្យទឹកគឺពេញទៅយកតែប្រកខាងក្រុងមកទៀតអត់ប្រហោកក្នុងទេទៀតទឹកបាទបាទបងប្អូនកំឡុងខ្លាំងពិតមែនកំឡុងខ្លាំងមកបាទបងប្អូនអស់គ្នានេះគឺជាម៉ាស៊ីនបូមទឹកណាបាទឥឡូវសូមបងៗដែលមានកំឡុងជួយមើលលើកនេះបិឈរតិចបាទបាទម៉ាស៊ីនបូមទឹកនេះគឺជាម៉ាស៊ីនដែលឆ្នៃមកពីកូនខ្មែរដែរបាទកូនខ្មែរមែនទេបាទអូនដែលឆ្នៃមែនទេបាទ ជាមួយក្រុមសហគ្រាសបច្ចេកវិទ្យាសូនសូនបាទអូនេះបងប្អូនមើលធំអ่ะហើយយើងក៏អាចធ្វើអាធំជាងនឹងបានដែរបាទបាទអាធំជាងនេះមកអោមចេះប៉ាន់លូបាទបាទមានមុខរហូតដល់ 4 ទឹក 5 ទឹក បានដែរ 6 ទឹកក៏បានដែរអេមានអាបង្ហាញលើកមុនដូចជា1ម៉ែត្រហើយនឹង 8 ទឹកក៏មានដែរលោកបាទបាទបងប្អូនអ្នកនេះអានោះជាម៉ាស៊ីនកូយុនណាបាទម៉ាស៊ីនកូយុនហើយយើងធ្វើបំពង់មួយដ៏ធំចេះ លក្ខណៈនៃម៉ាស៊ីនហ្នឹងមិនប្រភេទនេះគឺជាប្រភេទស្លាបហើយនឹងបូមអត់ចូលខ្យល់ទេបូមអត់ចូលខ្យល់បានធាតុទឹកច្រើនតែអត់ដោយទឹកដាក់ទេអត់ប្របាក់មួយទឹកទេដាក់ក្បាលរុំដេចូលដាក់ក្បាលចូលក្នុងទឹកពឹបបូមហ្មងបាទដាក់តលាក់ក្បាលបូមចូលក្នុងទឹកគឺបូមចេញតែម្ដងហើយមួយទៀតគឺប្រព័ន្ធស្លាបហ្នឹងគឺយើងផលិតដោយខ្លួនឯងបច្ចេកទេសស្លាបដល់ពេលអញ្ចឹងការបូមហ្នឹង ធ្វើឲ្យអត់មានត្រីចូលអីធ្វើឲ្យស្ទះទេអត់ដែលមានសណ្ដានចូលបានទេបាទលោកគ្រូបាទបាទបងប្អូនអ្នកនេះក៏ដូចជា Facebook បាទសូមបញ្ជាក់ថានេះមិនមែនជាមីស៊ីលទេណានេះគឺជាតយោនេះគឺជាក្បាលនេះគឺជាបំពង់បូមទឹកដែលឆ្នៃដោយកូនខ្មែរហើយបំពាក់ម៉ាស៊ីនឲ្យបូមបានល្អកម្លាំងខ្លាំងខ្លា បាច់មួយបាច់អីទេគឺបាក់វប់តែម្ដងបាទបាទឥឡូវបងប្អូនចង់ដឹងថាតើកម្លាំងនៃការបូមរបស់វានឹងខ្លាំងប៉ុណ្ណាបាទសូមយើងចាប់ដើមបូមហ្មងណាបាទតោះតម្លាក់មកស្រួលបែបនេះអូរុញយ៉ាងម៉េចណារុញតម្លាក់ហើយអូតែវាមានបាទបងអ្នកថតអត់តាមសម្ដីរបស់ខ្ញុំវាមានលក្ខណៈកង់វានេះកង់វានេះកង់ដែលយើងរុញចឹងមកមកពឹបហ្មងបាទបាច់ចុះទៅតាមទឹកតាមអីទេបាក់ចុះទៅរុញតម្លាក់ចុះទៅ ឲ្យតើបើក្បាលបូមនឹងតម្លាក់ដល់ទឹកតម្លាក់ដល់ទឹកឆេះបូមទៅតែម្ដងទោះជាវាមានសម្រាមមានឈើមានអីក៏ដោយអត់បញ្ហាស្ទះទេបាទបងប្អូនអ្នកនាងការពីដើមណាខ្ញុំធ្លាប់បូមស្រែបូមស្រែបូមទឹកដាក់ស្រែគឺយើងត្រូវចោះទៅរាវបាទបាទចោះទៅរាវចោះទៅរាវចំលាអាងចោះទៅកាយដីឲ្យវាជ្រៅណាបាទលោកគ្រូអានេះមិនមែនទេបាទហើយអានេះបងប្អូនអ្នកនាងមិញហ្នឹងបងប្អូនឃើញហ្នឹងមិនបាច់ចាំផ្សែងទៀត គឺយើងគាត់ទៅរុញមកវាមកវាកង់យើងប្រើកង់បាទប្រើកង់ហើយសម្រាប់ឈុតកង់នេះគឺយើងអាចសដងម៉ូតូក៏បានមានលម៉កអូសតាមផ្លូវជាតិបានពីព្រោះកង់នេះគឺប្រភេទកង់ដូចកង់លម៉កកង់ម៉ូតូអញ្ចឹងប៉ុន្តែមិញហ្នឹងយើងយកត្រាក់ទ័រសដងមកបាទមានត្រាក់ទ័រដោយសារយើងមានកូនត្រាក់ទ័រនោះបាទលោកគ្រូអញ្ចឹងអានេះយើងអូសក៏បានយើងប្រើម៉ូតូអូសមកក៏បានដែរបាទចុះតយោអាកន្លែងនេះបើយើងដាក់តយោទៅបានទេបានលោកគ្រូបាន តែតយោទៅបានមិនមែនចំពោះតយោនេះករណីដីរៀបស្មើឬក៏រវល់ខ្ពស់តិចតួយើងអាចរុញទឹកបាន 100% ទៅ 200 ម៉ែត្រតទៅមុខទៀតឥឡូវចាំមើលកម្លាំងរបស់វាណាបាទបងប្អូនណាអីឆេះសាច់ដុំម៉េះទៅដុំចឹងទៅអី ដំតែដើម្បីទូបើកុំឲ្យវាបឺតទៅវាវារុញមិនចុះទៅក្រៅបាទបាទយើងដំប្រកូលមួយទៅគីឡូវាបឺតម៉ាស៊ីនចុះទឹកបាត់បាទបាទអូហាប់វ៉ាវយូវ៉ាវ អត់ខ្លាំងហ៎ ទឹកក្រៅលោកគ្រូអូឲ្យទឹកគឺពេញតយោតែប្រកខាងក្រុងមកទៀតអត់ប្រហោកក្នុងទេទៀតទឹកបាទបាទបងប្អូនមើលខំមែនតើលឿនមែនតើបាទលោកគ្រូតានេះមកបាត់ត្រានឹងបានមកអស់ហើយអឺនិយាយទៅពាក់ព័ន្ធនឹងកម្លាំងទឹកនេះយើងគ្រាន់តែក្រោង 2% 30% យើងបានទឹកប៉ុណ្ណេះយើងអត់ដល់រោម៉ាស៊ីនអស់កម្លាំងនៅឡើយទេអត់ដល់អស់ទេបាទឥឡូវបងសូមរួចអស់ទេបាទរួចអស់ហ៎គឺចម្ងាយទឹកបាយបាន 21 ម៉ែត្រដល់ណាអូ
បងប្អូនកំឡាំងខ្លាំងពិតមែនកំឡាំងខ្លាំងមកហោះបាទបងប្អូនកំឡាំងខ្លាំងពិតមែនកំឡាំងខ្លាំងមកហោះបាទហើយបងប្អូនមើលនេះត្រកអស់នេះបាទមើលទឹកគួចបាទទឹកមកនេះទឹកចាប់ដើមមកហើយហើយការដែលទឹកបើកមកនេះគឺអត់ដោយសម្រាមអត់ដោយត្រីអត់ដោយពួកដោយអីទេបាទបាទម៉ាស៊ីននេះដាក់ទៅបូមមកខ្វាច់តែម្ដងអានេះវាលំមួយដូលមកបងហើយបងប្អូនមើលកម្លាំងទឹកបាយខ្លាំងណាស់ទឹកបាយខ្លាំងមែនតើបងប្អូនតើកណ្ដោះតើកណ្ដោះស្ថាបអីគេទេអាកូនខ្មែរបាទខ្មែរបាទបងប្អូនខ្មែរឡាត់ដល់កូនខ្មែរអានេះយើងបថយទេនេះក៏យើងបថយយ៉ាងបាទហើយសម្រាប់ប្រភេទផុតមកទៀតអឺផុតម៉ាស៊ីនម៉ាទូតនេះគឺយើងបូមច្រើនម៉ោងវាក្រងទីត្រឹមតែ15ទៅ 20% គឺប្រើបានទឹកពេញស្រែដីមហាតាអីបាទបងប្អូនអានេះគេបើកក្រងទីត្រឹមតែ10% 15% ទេបាទ15%កម្លាំងរបស់វាគឺប៉ុណ្ណឹងអាហ្នឹងមហាតាអីក្លាស់មកឯងអឺលើសទៅលើសទីមកមកបាទបាទអានេះមុខតយោវាបាទនេះមកពីទឹកគ្រូមកពីទឹកហើយប្រវែងបំពង់នេះទៅដល់ខាងចុងហ្នឹង5ម៉ែត្រអហើយចំពោះឈុតម៉ាស៊ីននេះយើងអាចជាប់ជាមួយនឹងឈុតម៉ាស៊ីនមកគ្រប់ក៏បានម៉ាស៊ីនសាំងក៏បានអានេះស៊ីម៉ាស៊ូតឬសាំងនេះស៊ីប្រើប្រេងអូប្រើម៉ាស៊ីនម៉ាស៊ូតគ្រូម៉ាស៊ូតទេប្រមាណអស់ម៉ានលីត្រប្រមាណអាចថាលើក្រោម1លីត្រប្រមាណលើក្រោមតែ1លីត្រទេបាទលោកគ្រូតែបាញ់ទឹកមកបានច្រើនបាញ់ទឹកបានច្រើនបាទខ្លាកូនខ្មែរខ្មែរអាចធ្វើបានចាប់ដើមបងប្អូនយើងផលទូទាំងប្រទេសហើយម្នាក់ធ្វើនេះបានម្នាក់ធ្វើនោះបានអ្នកកំពុងធំធ្វើនេះបានបាទអញ្ចឹងបងប្អូនយើងជាខ្មែរដល់ពេលដែលយើងត្រូវគាំទ្រផលិតផលខ្មែរហើយជាល្អប្រកបមែនខ្ញុំបានមកមើលផ្ទាល់ហើយបានបងប្អូនយើងគាត់បានប្រើប្រាស់ជាច្រើនអ្នកគឺពិតជាល្អប្រកបមែន